ចំណែកនៃផ្លូវការចេញផ្សាយនៅថ្ងៃពុទ្ធបង្ហាញថាក្នុងឆ្នាំ2023ចំនួនបวนផ្តួលជប៉ុនក្លាយទៅជាប្រទេសនាំចិញ្ចင်းរថយន្តដ៏ធំបំផុតរបស់ពិភពលោកដោយសារតែកំណើននៃការលក់រថយន្តឯកជនីយោងតាមតួលេខរបស់សមាគមក្រុមហ៊ុនផលិតរថយន្តជប៉ុនការនាំចិញ្ចင်းរថយន្តដឹកទំនិញនិងរថយន្តក្រុងរបស់ជប៉ុនកើនឡើង16%ឬក៏ស្មើនឹងជាង4លាន400,000គ្រឿងនៅក្នុងឆ្នាំ2023ចំណែកប្រទេសចិនវិញបាននាំចិញ្ចင်းរថយន្តជាង4លាន900,000គ្រឿង ដែលរុញឲ្យចិនក្លាយទៅជាប្រទេសនាំចិនរົດយន្តដ៏ធំបំផុតរបស់ពិភពលោកតែម្ដងនេះបើយើងតែតាមរបាយការណ៍របស់សមាគមក្រុមហ៊ុនផលិតរົດយន្តចិន BYD និង Chery ជាក្រុមហ៊ុនធំពីរដែលជួយចិនឲ្យឡើងទៅឈរដល់តំណែងកម្ពុជានេះគោបញ្ជាក់ថាការនាំចិនរົດយន្តសរុបរបស់ប្រទេសចិនត្រូវបានកេព្យាករថានឹងកើនឡើងដល់ជាង5លាន200,000គ្រឿងបើសិនជាគិតពេញមួយឆ្នាំ2023ខណៈដែលការនាំចិនរົດយន្តពេញមួយឆ្នាំរបស់ប្រទេសជប៉ុនវិញ ត្រូវបានគេប៉ាន់ប្រមាណថាមានចំនួនប្រហែលជា4លាន300,000គ្រឿងតែប៉ុណ្ណោះ